គោលការណ៍របស់សង្គមជាតិគឺចង់បានមេគុំថ្មីដែលចេញពីយុវជនហើយយុវជនដែលមានភាពស្អាតស្អំមានគំនិតគិតជាតិពិតប្រាកដជួយរួមចំណែកដើម្បីដឹកនាំគំនិតរបស់យើងមេគុំថ្មីយុវជនថ្មីការរៀបចំគម្រោងអភិវឌ្ឍថ្មីគុំសង្កាត់យើងប្រកបជាបានទទួលផលប្រយោជន៍យ៉ាងពិតប្រាកដនៅតាមមូលដ្ឋាននៅតាមជនបទហើយការកាត់បន្ថយគម្លាតរវាងទីក្រុងនិងជនបទនឹងប្រកបជាបានជោគជ័យគិតដឹកនាំគឺយើងត្រូវការយុវជនចូលរួមដូច្នេះជំហានដំបូងបំផុតដែលយើងរៀបចំគឺជំរុញលើកទឹកចិត្តឲ្យយុវជនចូលរួមដល់ពេលដែលយុវជនចូលរួមលោកត្រូវការការគិតពិចារណាត្រូវការបណ្ដុះបណ្ដាលពង្រឹងសមត្ថភាពហើយចាប់ពីនេះទៅបានយើងជួបជុំគ្នាដើម្បីអាចចូលទៅដល់ចំណុចមួយទៀតដែលឲ្យឈ្មោះថាបណ្ដុះគំនិតគិតសម្រេចដល់ពេលណាដែលយើងទៅចូលរួមចំណែកទាំងប្រជាប្រដ្ឋទាំងយុវជនចូលរួមគិតសម្រេចការងារធំៗទៅលើគម្រោងផែនការថវិកានិងការអភិវឌ្ឍន៍ភូមិឃុំរបស់យើងប្រកបជាមានប្រសិទ្ធភាពដូច្នេះយើងនៅបោះជំហានមួយជំហានទៀតដែលយើងឲ្យឈ្មោះថាជំហានទី3ថាថាបណ្ដុះគំនិតគិតដឹកនាំដូច្នេះយុវជនចាប់ផ្ដើមចូលរួមហើយយុវជនចាប់ផ្ដើមចូលរួមជជែកវែកញែករៀបចំគម្រោងផែនការដើម្បីសម្រេចនៅមួយចំណុចទៀតគឺការអនុវត្តផ្ទាល់នៅពេលដែលគាត់ជាប់ឆ្នោតទៅជាក្រុមប្រឹក្សាឃុំសង្កាត់ទៅដឹកនាំឃុំសង្កាត់របស់គាត់ហើយយើងឲ្យឈ្មោះថាបណ្ដុះគំនិតគិតដឹកនាំដូច្នេះជំហានសំខាន់បំផុតគឺអ្វីគេត្រូវចាប់ផ្ដើមចេញពីចិត្តហើយចិត្តដែលជាឲ្យទៅជាការនិយាយឲ្យទៅជាកាយវិការទៅជាសកម្មភាពចិត្តដែលគិតគូរពីបញ្ហាសង្គមពីបញ្ហាដោះស្រាយជូននោះជាប្រកបក្នុងឃុំសង្កាត់ដែលបំពាក់បំពន់នៅគោលជំហរហើយនឹងមនសិការពិតប្រាកដកាន់តែរឹងមាំនៅពេលណាមនសិការរឹងមាំជំរុញទៅមួយជំហានទៀតដែលយើងឲ្យឈ្មោះថាបណ្ដុះគំនិតឧត្តមគតិជាតិដូច្នេះនៅពេលនោះឃុំសង្កាត់យើងមានអ្នកដឹកនាំដែលមានមនសិការឧត្តមគតិបើកសិទ្ធិជូនជាប្រដ្ឋដើម្បីចូលរួមគិតសម្រាប់រៀបចំគម្រោងហើយនឹងរៀបចំថវិកាចាយវាយក្នុងឃុំសង្កាត់របស់ខ្លួនដែលយើងឲ្យឈ្មោះថាវិមជ្ឈការអំណាចវិមជ្ឈការសេវាសាធារណៈវិមជ្ឈការថវិកាពេលនោះយើងមានថវិកាយើងមានអំណាចយើងមានសេវាល្អគុំសង្កាត់យើងមានការរីកចម្រើនជាគោលនយោបាយមួយដែលយើងបញ្ជាក់ហើយបញ្ជាក់ទៀតយើងបោះជំហានម្ដងមួយជំហានម្ដងមួយជំហានយើងរៀបចំយុវជនចូលរួមដឹកនាំគុំសង្កាត់ចេញផុតពីនោះយើងនឹងបានគុំសង្កាត់មួយដែលមានគោលការណ៍ល្អហើយអនុវត្តបានល្អហើយដើម្បីជាផលប្រយោជន៍ដល់ប្រជាពលរដ្ឋយើងដែលផ្ទុកការតាមរដ្ឋាភិបាលអ្វីដែលយើងចង់បានដែលយើងបានកំណត់ជាមួយគ្នាដដែលគឺបោះសមត្ថភាពប្រពៃពីលើចុះក្រោមអភិវឌ្ឍប្រទេសជាតិយើងពីក្រោមឡើងវិញ